សង្ឃឹមថានរឯងនឹងថែសាវាឲ្យនៅជាប់ខ្លួននរឯងរហូតហើយវាតំណាងឲ្យការស្រឡាញ់របស់យើងទៅពីរនាក់ទឹកភ្នែកវែកញែករឿងបាត់នេះហើយជីវិតជាអ្នកក្រធំមកទីក្រុងសងជីវិតបបចោលស្នេហ៍ស្មោះសូជាយូរឆ្នាំបើភ្នែកកាលណាអោរ៉ាតាព្រួដឹងស្នេហ៍ព្រះត្រាំតទួលរូបគេភ្លេចមុខបងឈប់ចាំលុបបនដាំភ្លេចសន្យាចង់ឲ្យអោចិត្តទៀលចង់ឲ្យស្មៃហឹងសាក្រុមគ្នាមិនដឹងខ្ញុំឈឺផ្សាដឹងត្រឹមថាខ្ញុំក្បត់កូលាបពលដៃឈ្មោះស្រីមិនល្អជីវិតត្រដកិច្ចក្រកសត់សូខមនអត់មុតឈ្មោះជាស្រីក្បត់ក្នុងបេះដូងបងប្រសាមើលគឺរត់សម្រាប់របស់យើងឯងគាត់អនាគតខ្លួនឯងមិនអាចចប់ព្រឹកខ្លួនស្រីនឹងគាត់ទេយល់ទេទៀតស្ដីទៀតចង់ឲ្យអោចិត្តទៀតចង់ឲ្យស្មៃហឹងសាត្រង់គ្នាមិនដឹងខ្ញុំឈឺផ្សាដឹងត្រឹមថាខ្ញុំក្បត់កូលាបពលដៃឈ្មោះស្រីមិនល្អជីវិតត្រដកិច្ចក្រកសត់ដើមបីគ្រួសារសូខមនអត់មុតឈ្មោះជាស្រីក្បត់ខ្ញុំមកនេះណាខ្ញុំមកនិយាយរឿងលុយរបស់ខ្ញុំព្រោះអត់ឃើញឲ្យការប្រាក់ក្នុងរាប់សិបឆ្នាំហើយឯណាស្ថានគិតយ៉ាងម៉េចឥឡូវនេះលោកគៀបទៅទីខាងឥឡូវខ្ញុំរត់អត់បានតែមកលោកគាត់ជួយខ្ញុំទៅអូបានទេខ្ញុំគិតពេលឥឡូវចេះទៅយើងកាត់តមនេះចេះអ្នកសខាយឲ្យកូនស្រីអ្នកសខាយចេញឲ្យផុតពីភូមិនេះខ្ញុំមិនចង់ឃើញមុខទៀតទេហើយខ្ញុំអត់ចង់ឲ្យកូនប្រុសខ្ញុំមកតាក់តងជាមួយអ្នកក្រឬអ្នកសខាយអញ្ចឹងឯងហើយកូនស្រីប្រសាខ្ញុំអត់សប្បាយចិត្តទេប៉ណ្ណឹងបានទេខ្ញុំគ្មានពេលនិយាយជាមួយច្រើនទេខ្ញុំទៅឯងនេះហើយជីវិតជាអ្នកក្រធំមកទីក្រុងសងជីវិតបបចោលស្នេហ៍ស្មោះសូជាយូរឆ្នាំបើភ្នែកកាលណាអរ៉ាតាតឹងព្រោះស្រំតទួលរូបគេភ្លេចមុខបងឈប់ចាំលុបបនដាំភ្លេចសន្យា
ឈ្មោះស្រីមិនល្អជីវិតត្រដកិច្ចក្រកសត់តាមបីគ្រួសារសុខមនអត់ពុតឈ្មោះជាស្រីក្បត់ក្នុងបេះដូងបងជួបទៀតថ្ងៃនេះដល់ភ្នែកអត់ដល់បងប្អូនសាខ្ញុំនេះហ៎ណែសន្តោសនំស្រីម្នាក់នេះចាញ់ខ្ញុំចង់ឃើញបងនេះអត់លឺហើយលឺទេចាញ់ចង់ឃើញបងបងណាគេមើលមុខខ្ញុំឲ្យច្បាស់នេះរត់ពេលនេះមិនមែនជានិរន្តរ៍កាប់2ឆ្នាំមុននេះហើយខាងនេះគឺជាភ្នាក់ងាររបស់ខ្ញុំឈប់ស្រឡាញ់បងអីស្រឡាញ់ហ៎ការស្រឡាញ់វាសៀតបានទេដឹងនៅខ្ញុំមិនមែនជានិរន្តរ៍កាលពី2ឆ្នាំមុនទេពីមុនណាខ្ញុំមិនជឿសម្ដីឪពុកខ្ញុំប្រាប់ថានាងជាមនុស្សមិនល្អខ្ញុំជឿហើយមែនខ្ញុំវាមិនល្អទៀស្ដីទៀតចង់ឲ្យអូចិត្តទៀចង់ឲ្យស្មៃហង្សាត្រង់គ្នាមិនដឹងខ្ញុំឈឺផ្សាដឹងត្រឹមថាខ្ញុំក្បត់កុលាបពលដៃឈ្មោះស្ដីមិនល្អជីវិតក្រកសត់ទៀស្តីទៀតចង់